rương bánh hà a mà xìa xôn ràng xì nì ai lời bụ kê cầm bông tay phá ngà sẵn lật bia cảnh chá rồi bỏ kê ra đài dốc một vây bằng lòng lơ tóc là bay này vô bài sẵn lật bia cảnh chá đúc cứ xây sẵn lật bia cảnh chá ách đầm lầy rồi bỏ à mà xìa xôn ràng xì cứ cá vơ tờ lập chôn một bà tê Campuchia đòi miên ca ôm hai hòm pi sầm nặng chân bà rà tê bọn phô ôn sắp tại bàn đất men ọt dước bàn lước chỉ rơi rơi hai thà à mà xìa xôn ràng xì đi cứ chỉ nặng là vô bài bóc ra dốc vô bài thơ à chư vật cảm đám bay chậm đánh prạng tay phần nọc ấy lời khi ông chăng ai prây mật ban tu sở nà này mùi tu sở nà cái đồ đi mùi sẵn then they can expect some action. But what I'm here today for is to call on all Cambodians to return home and rebuild the country's democracy. We've seen under Hun Sen, we've seen democracy virtually abolished, the opposition banned, and a lot of this we believe is coming from Chinese provocation. So get back to Cambodia. I'll join you. I'll come back with you and go to Cambodia to meet Khem Sokha and try to get democracy back on track in Cambodia. អ្វីដែលជាលក្ខខណ្ឌនៃសហគមន៍អឺរ៉ុបនៅក្នុងការធ្វើពាណិជ្ជកម្មនៃជីវប្រទេសកម្ពុជាលក្ខខណ្ឌត្រូវតែគោរពយើងត្រូវឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅក្នុងប្រទេសកម្ពុជាហើយខ្ញុំនឹងទៅជាមួយអ្នកប្រជាធិបតេយ្យលោកប្រធានសមរាសីនិងអ្នកទីតៃតតៃទៀតដើម្បីទៅប្រទេសកម្ពុជាយើងវិញខ្ញុំនឹងទៅជាមួយអស់លោកទាំងអស់ក្នុងបទសំភារមួយនេះបាត់បង្ហាញមួយនេះគឺអាមេសៀសូនរាំងស៊ីហើយនឹងយាយមូសុខួរគាត់ចង់អួតប្រាប់បងប្អូនខ្មែរដែលនៅក្រៅស្រុកថាគាត់មានជនបរទេសស្ម័គ្រចិត្តហែហោមមកជាមួយគាត់ហើយម្នាក់អំបញ្ញមិញបានម្នាក់ហើយណានៅមានទៀតសូមស្ដាប់នេះបទសម្ភាសន៍មួយទៀតវិជាទីសហរដ្ឋគឺវាត្រាច់ជិះអុយណែទេឬមួយតអាដាមនេះគឺជាជំហានបន្ទាប់ដែលអាដាមទៅឡប់វីឬមួយត្រូវតាក់ទងជាមួយពួកគាត់ដើម្បីឲ្យមានការរួមដំណើរនេះអាដាមចលនានេះយើងទើបតែចាប់ដើមយើងទើបតែចាប់ដើមពីព្រោះការបរិឆេទរបស់អនុក្រមគណៈបក្សសង្គ្រោះជាតិត្រឡប់ទៅប្រទេសកម្ពុជាវិញនោះគឺការបរិឆេទថ្ងៃត្រឡប់នោះគឺកាន់តែជិតជិតហើយដូច្នេះយើងតែស្នើមានគ្រប់គ្រងជាកាយវិការពេញគឺគ្រប់គ្រងធ្វើដំណើរជាមួយពួកយើងយើងទើបតែចាប់ដើមចាប់ដើមថ្ងៃដំបូងយើងដំណាក់នេះអង្គឯងដំណាក់នេះពីទៀតតបប្រាក់តែខ្ញុំជឿថានឹងមានច្រើនទៀតហាក់អពីទេនីធានាទឹកអរ៉ាប់រិទ្ធក៏មាននៅឈីបអរ៉ុបក៏មាននៅអៅទីតបទៅប្រទេសខ្លួនអីដែរអញ្ចឹងយើងនឹងបន្តថាមានអាជីរដ្ឋសភាសមាជិករដ្ឋសភាអសរាជនអន្តរជាតិប្រមាណរូបធុណាលជាមួយយើងវិញត្រឡប់ទៅប្រទេសកម្ពុជាបាទអាដាមអឺក្នុងរឿងនេះខ្ញុំបាទមានសួរមួយដែលប្រិយមិត្តប្រជាតាមប្រព័ន្ធអ៊ីមែលគាត់ MR ពីទីក្រុង Vancouver នៃប្រទេសកាណាដាសំណួររបស់គាត់មាន2ប៉ុន្តែខ្ញុំអានទី1សិន
តើលោកអមរង្ស៊ីមានសុតិធិនយោបាយប៉ុណ្ណាពីការវិលត្រឡប់ចូលកម្ពុជាវិញដើម្បីរកដំណោះស្រាយនយោបាយដូចជេអាដាមមិនមែនជារឿងសុតិធិនយោបាយទេជាការចាំបាច់យើងត្រូវតែស្រោចស្រង់ប្រទេសជាតិយើងចង់មិនចង់គឺតែធ្វើអូខេនេះគឺជាបទសម្ភាសន៍ឈុតខ្លីៗទេយើងនៅមានបទសម្ភាសន៍វែងទៀតបាទវែងទៀតបាទអញ្ចឹងមិននេះយើងបានឃើញថាអមសៀសូនរាំងស៊ីបានប្រាប់យើងទាំងអស់គ្នាឲ្យដឹងថាគាត់រកបាន5នាក់ហើយ5នាក់ហើយហើយគាត់នឹងបន្តរកឲ្យបានជាច្រើនអ្នកទៀតហេឥឡូវយើងសង្ឃឹមថាអាមសៀសូនរាំងស៊ីឯងពួកគាត់និយាយមិញក៏ថានៅអឺរ៉ុបក៏គាត់កំពុងតែដើរអន្ទងគេណាប្រម៉ែប្រមូលគេឲ្យគេស្ម័គ្រចិត្តហើយហោមគាត់មកអមដំណើរជាមួយនឹងគាត់មកហើយគាត់នឹងទៅបបួលរហូតដល់អាមេរិកដល់អូស្ត្រាលីទៀតនឹងឲ្យតំណាងរាសសតកលិតតំណាងរាសបាទអ្នកមុខអ្នកការនៅបរទេសឲ្យហែហោមគាត់មកយើងសង្ឃឹមថាយ៉ាងតិចក៏1000អ្នកដែរណាព្រោះឥឡូវបាន5ហើយបាទមួយថ្ងៃបាន5អញ្ចឹងមួយខែបានប្រមាណហើយនៅប្រមាណខែទៀតថាលេងឯងដាក់ឯង10យន្តហោះមកមើលបាទតម្រាំជួរមកឲ្យអាងឹតមេឃចុះមកពោចតុងមកណាបើមិនបានក្បែរពាន់អ្នកទេក៏មកពីព្រោះអាមសៀអាមសៀនេះគឺកំពុងតែធ្វើឲ្យប្រទេសកម្ពុជាคลายទៅជាប្រទេសអាណានិគមនិយមរបស់ពួកស្បែកសហើយហេតុអីណាបងប្អូនគិតពិចារណាមើលនៅសុកសុកអាមសៀសំរងស៊ីទៅបបួលពួកស្បែកសដើម្បីមកដាក់គំនិតនយោបាយឲ្យជួយសង្គ្រោះរូបគាត់ដើម្បីហក់ចូលធ្វើនយោបាយអង្គឯងឯងអញ្ចឹងបានន័យថាម៉េចបានន័យថាចេតនារបស់អាមសៀសំរងស៊ីគឺទាញយកប្រទេសកម្ពុជាឲ្យដាក់ក្រោមនឹមអាណានិគមនិយមរបស់ពួកស្បែកសខ្ញុំនិយាយប្រើពាក្យពួកស្បែកសហ្នឹងឲ្យទៅទាំងអស់ល្មមទៅបើរៀបរាប់អឺរ៉ុបផងអាមេរិកផងអូស្ត្រាលីផងញូវហ្សេឡង់អីផងវាវែងពេកអញ្ចឹងបងប្អូនយល់ថាអញ្ចឹងអត់ឯកភាពការលើកឡើងរបស់យើងអត់អានេះយើងនិយាយអំពីនៃនយោបាយបើឯកភាពសុំអូខេម្នាក់មួយអាមសៀននេះតែងតែស្រែកថាចង់បានឲ្យកម្ពុជាមានឯករាជ្យមានអព្យាក្រឹតតែទង្វើរបស់អាមសៀននេះគឺកំពុងតែអូសមាតុភូមិយើងឲ្យស្ថិតនៅក្រោមបាតជើងរបស់ពួកអាស្បៃសមែនអត់និយាយឲ្យការពិតមែនទេក្នុងក្របភ្នែករបស់លោកឯងគិតថាប្រទេសនេះត្រូវតែអោនក្បាលក្រោមបាតជើងរបស់ពួកអាស្បៃសដែលហែហោមលោកឯងមកហើយបានជាលោកឯងនិយាយចឹងយើងទទួលយកអត់បានទេបើលោកឯងចេញត្រឹមសក្តីថ្លៃការថ្លៃអីហ្នឹងអាហ្នឹងអូខេតែដល់ថ្នាក់មកជារូបមកជារៀងហើយមកប្រងព្រាតគ្រប់ទ្វីបទាំងអស់បានន័យថាម៉េចបានន័យថាលោកឯងយកពួកអាស្បៃសទាំងអស់ហ្នឹងយកមកទួតលើម្បែងក្បាលប្រទេសក្បែរមួយទៅមូលអត់ទេយើងទទួលយកអត់បានទេមែនទេប្រិយមិត្តអានេះយើងនិយាយឲ្យការពិតណាអានេះគេហៅថានៃនយោបាយវាទៅជាអញ្ចឹងហើយមួយម៉ាត់ណាក៏វាចង់ឲ្យវាសិតថាខ្មែរយើងហ្នឹងអាយ៉ងចិន
ឥឡូវនេះគេលែងហៅអាយ៉មយួនហើយសំនឹងស៊ីពីព្រោះដឹងថាយួនវាជាកូនជើងរបស់អាមេរិកឥឡូវនេះអាមេរិករាំងស៊ីនេះលែងហ៊ានប៉ះរោមជើងយួនហើយហ៎គេងាកប្រឈមមុខទៅជាមួយចិនម្ដងអាហ្នឹងឲ្យមើលភាពកលិចកលិចរបស់ពួកគេឥឡូវសូមស្ដាប់បទសម្ភាសន៍នេះមួយទៀតបាទលោកអ្នកនាងជាទីមេត្រីខ្ញុំបាទជួនច័ន្ទវុតសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតបាទនាទីវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស្រីនេះឱកាសនេះដូចខ្ញុំបាទបានជម្រាបពីខាងដើមយើងនឹងមានវាគ្មិនកិត្តិយសមួយរូបគឺលោកសំរងស៊ីបាទលោកសំរងស៊ីទើបតែនឹងបានវិលត្រឡប់មកពីប្រទេសបែលហ្សិកពីទីក្រុងប្រ៊ុសែលដែលលោកបានជួបជាមួយនឹងតំណាងជាន់ខ្ពស់នៃសហភាពអឺរ៉ុបហើយនាឱកាសនោះតំណាងជាន់ខ្ពស់នៃសហភាពអឺរ៉ុបបានជម្រាបលោកសំរងស៊ីអំពីជំហរដាច់ណាត់របស់ខ្លួនថាប្រទេសកម្ពុជាត្រូវតែបំពេញកាតព្វកិច្ចមួយចំនួនហើយកាតព្វកិច្ចទាំងនោះគឺមិនអាចខ្វះកាតព្វកិច្ចណាមួយបានឡើយគឺរួមមានការដោះលែងលោកកឹមសុខាឲ្យមានសិទ្ធិសេរីភាពឡើងវិញការដែលឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញរួមនឹងសិទ្ធិនយោបាយលំហសម្រាប់សង្គមស៊ីវិលសារព័ត៌មានឯករាជ្យសេរីភាពសហជីពនិងសិទ្ធិដីធ្លីផងបាទលោកសំរងស៊ីក៏បានប្រកាសថាមានសមាជិកជាន់ខ្ពស់មួយចំនួននៃសហភាពអឺរ៉ុបនឹងរួមដំណើរជាមួយលោកវិលត្រឡប់ទៅប្រទេសកម្ពុជាវិញផងនៅប៉ុន្មានសប្តាហ៍ខាងមុខនេះបាទដើម្បីឲ្យលោកអ្នកនាងបានជ្រាបច្បាស់យើងបានអញ្ជើញលោកសំរងស៊ីមកធ្វើជាវាគ្មិនកិត្តិយសផ្ទាល់តែម្ដងប្រសិនបើលោកអ្នកនាងចង់ចូលរួមសាកសួរសំណួរដោយផ្ទាល់ទៅកាន់វាគ្មិនរបស់យើងគឺលោកសំរងស៊ីលោកអ្នកនាងដូចជាបានធ្លាប់ឬធ្លាប់ដឹងរួចមកហើយគ្រាន់តែទម្លាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខមមិនក្រុមការងាររបស់យើងនិងហៅលោកអ្នកនាងដើម្បីមកចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនាឱកាសនេះបាទជាដំបូងនេះខ្ញុំបាទសូមជម្រាបសួរអាដាមសំរងស៊ីយើងនឹងហៅលោកអ្នកជាសួរបាទអាដាមខ្ញុំបានឃើញការបង្ហោះអំពីលទ្ធផលនៃជំនួបជាមួយនឹងមន្ត្រីជាន់ខ្ពស់មួយចំនួននៃសហភាពអឺរ៉ុបនៅទីក្រុងប្រ៊ុសសែលឱកាសនេះខ្ញុំបាទសូមអញ្ជើញអាដាមសំរងស៊ីដើម្បីរៀបរាប់បន្ថែមទៀតថាតើលទ្ធផលនៃការអញ្ជើញទៅទីក្រុងប្រ៊ុសសែលនៃប្រទេសបែលហ្សិកនឹងហើយលទ្ធផលនៃការទៅជួបជាមួយនឹងតំណាងមួយចំនួននៃសហភាពអឺរ៉ុបនឹងបានការយ៉ាងណាខ្លះអាដាមសូមអញ្ជើញស្ថានភាពសព្វថ្ងៃនេះគឺស្រួលយល់ណាស់ពីព្រោះសហភាពអឺរ៉ុបគេបានបញ្ជាក់គោលជំហររបស់គេរួចមកហើយអត់មានអីថែមទេដូច្នេះអនាគតប្រទេសកម្ពុជាជាពិសេសអនាគតកម្មកររាប់សែនអ្នកជីវភាពប្រជាពលរដ្ឋខ្មែររាប់លានអ្នកគឺអាស្រ័យលើសេចក្តីសម្រេចរបស់លោកហ៊ុនសែនបើលោកហ៊ុនសែនធ្វើតាមអ្វីដែលប្រជារាស្ត្រខ្មែរក៏ចង់បានពិភពលោកទាំងមូលក៏ចង់បានគឺបើលោកហ៊ុនសែនយល់ព្រមស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញក្នុងនោះមានការដោះលែងលោកប្រធានគណៈសុខាប្រធានគណៈបក្សសង្គ្រោះជាតិហើយមានការធ្វើឲ្យគណៈបក្សសង្គ្រោះជាតិនេះដំណើរការឡើងវិញពេលនោះគឺអត់មានទណ្ឌកម្មអ្វីទេអ្វីដែលគេលើកឡើងថានឹងភ្ជួរប្រព័ន្ធអនុគ្រោះពន្ធហៅថា EBA នោះគឺគេនឹងទម្លាក់ចោលហើយស្ថានភាពគឺល្អប្រសើរមានអ្នកជួយយើងថែមទៀតអញ្ចឹងគឺអាស្រ័យទៅលើលោកហ៊ុនសែនទេលោកហ៊ុនសែនជាអ្នកទទួលខុសត្រូវទទួលខុសត្រូវពេញទីទទួលខុសត្រូវតែម្នាក់ឯងបើលោកហ៊ុនសែនយល់ព្រមថាឥឡូវនេះធ្វើតាមសំណើវិជារាស្ត្រខ្មែរផងសំណើពិភពលោកទាំងមូលផងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញពេលនោះគឺអត់មានវិបត្តិអ្វីទាល់តែសោះពេលនោះគឺយើងធូរស្រាលទាំងអស់គ្នាហើយក្នុងចិត្តអារម្មណ៍យើងអត់មានចំណុចនេះយើងបានឮគាត់និយាយថាទី1គាត់បានរុញទម្លាក់បញ្ហា EBA ឲ្យមកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកទទួលខុសត្រូវណាតែប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសអ្នកណាក៏ដឹងអ្នកណាក៏ដឹងដែរដឹងថាអាមសៀរាំងស៊ីនេះគឺជាអ្នកទៅអុចអាលសុំឲ្យ
អឺរ៉ុបគេដក EBA មែនដែរទេមែនលោកនាយករដ្ឋមន្ត្រីណាអត់ទេកុំលេងអាក្បាច់បាយបិណ្ឌជាបាយបាតអញ្ចឹងពលរដ្ឋខ្មែរមិនដងងឡើយមួយវិញទៀតយើងបានលើអាមេស៊ីរាំងស៊ីនេះលើកឡើងថាលើកឡើងថាប្រជារដ្ឋប្រជាពលរដ្ឋខ្មែរសិតតែចង់ណាសិតតែចង់ឲ្យសំរាំងស៊ីចូលស្រុកប្រជាពលរដ្ឋខ្មែរនៅឯណាលោកឯងមកតបស្វានៅឯក្រៅស្រុកហ្នឹងអានឹងតំដាងឲ្យប្រជាពលរដ្ឋខ្មែរខុសទៀតអត់សមហេតុផលមិនតំណងសោះយើងទទួលយកអត់បាននៅមានមួយចំណុចទៀតគាត់ថាចង់ឲ្យអរិញណែមានការដោះលែងកឹមសុខាអានឹងរត់ទៅខុសណែណាក៏ដឹងដែរថាអាមសៀរាំងស៊ីនេះអត់មានចេតនាចង់ឲ្យមានការដោះលែងកឹមសុខាទេមែនទេពីព្រោះថាបើសិនជាដោះលែងកឹមសុខាជីវិតនយោបាយរបស់សមរាំងស៊ីគឺសូន្យមែនឬមួយក៏មិនមែនបើមែនសុំអូខេម្នាក់មួយហើយស្ដាប់បន្តគោលបាល់អីទេតើគឺលោកហ៊ុនសែនគាត់មានអ្នកលោកហ៊ុនសែនគាត់គិតតែផលប្រយោជន៍ផ្ទាល់ខ្លួនក្រុមគ្រួសាររបស់គាត់គាត់គិតតែពីក្រាញអំណាចអ្នកណាស្ដាប់ទៅអ្នកណាស្ដាប់អីគាត់អត់រវល់ទេបជារាជវេជ្ជនាយ៉ាងណាគាត់អត់រវល់ទេគាត់យករឿងផ្ទាល់ខ្លួនរឿងបុគ្គលរឿងគ្រួសាររឿងអំណាចរបស់គាត់ជាធំគាត់ជន់ឈ្លីផលប្រយោជន៍ប្រទេសជាតិគាត់ធ្វើបាបបជារាជពីព្រោះគាត់នៅតែក្រាញអំណាចតាមរបៀបប្រជាគឺគាត់ទទួលខុសត្រូវហើយទទួលខុសត្រូវតែម្នាក់ឯងហើយពេលនោះបជារាជខ្មែរនឹងឃើញឃើញថាលោកហ៊ុនសែនគឺអ្នកដែលនាំមកបញ្ហានាំមកគ្រោះថ្នាក់ដល់ប្រទេសជាតិបាទអរគុណអាដាមអាដាមតើការដែលមានប្រតិភូតំណាងរាជមួយចំនួនរបស់សហភាពអឺរ៉ុបនឹងថានឹងរួមដំណើរជាមួយនឹងអាដាមវិលត្រឡប់ទៅប្រទេសកម្ពុជាវិញហ្នឹងតើពួកគាត់វិលត្រឡប់ទៅវិញហ្នឹងរួមដំណើរជាអាដាមនឹងក្នុងសមាជិកភាពជាស្អីដែរអាដាមសមាជិកភាពជាអ្នកគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យគំរូគំរងរបស់យើងសកម្មភាពរបស់យើងស្ដារលទ្ធិប្រជាធិបតេយ្យពីព្រោះគេអាណិតប្រជារាស្ត្រខ្មែរគេយល់ឃើញថាបើប្រទេសកម្ពុជាមិនបានស្គាល់នៅលទ្ធិប្រជាធិបតេយ្យទេគឺប្រជារាស្ត្រខ្មែរនឹងវិធានាវិធានារហូតពីព្រោះបើមិនមានលទ្ធិប្រជាធិបតេយ្យគឺមិនមានការគោរពច្បាប់ទេគឺគេយកអំណាចបដិការគេយកលុយធ្វើជាមូលដ្ឋាននៃសក្តីសម្រេចរបស់ថ្នាក់ដឹកនាំប្រទេសកម្ពុជាសព្វថ្ងៃជន់ឈ្លីសិទ្ធិមនុស្សសិទ្ធិសេរីភាពគ្រប់បែបយ៉ាងរបស់ប្រជារាស្ត្រខ្មែរគម្រាមកំហែងលួចសម្លាប់ចាប់ដាក់គុកគឺនឹងហើយអំណាចប្រជាការគេអាណិតប្រជារាស្ត្រខ្មែរគេថាត្រូវតែជួយប្រជារាស្ត្រខ្មែរឲ្យរួចពីអំណាចប្រជាការគឺត្រូវតែស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញហើយគេយល់ច្បាស់គេថាមិនអាចមានលទ្ធិប្រជាធិបតេយ្យបានទេបើមិនមានគណៈបកប្រឆាំងហើយគេយល់ច្បាស់ថែមទៀតគេថាសក្តីយើងសក្តីមិនអាចមានគណៈបកប្រឆាំងពិតប្រាកដបានទេបើមិនមានគណៈបកសង្គ្រោះជាតិដូច្នេះដើម្បីឲ្យមានអធិបតេយ្យប្រតัยត្រូវតែដំណើរត្រូវតែបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយត្រូវតែដោះលែងលោកជំសុខាជាចាំបាច់បាទអាដាមតើមកដល់ពេលនេះក្រៅតែពីការសន្យាការប្រកាសថានឹងរួមដំណើរជាមួយអាដាមពីមន្ត្រីជាន់ខ្ពស់នៃសហភាពអឺរ៉ុបនឹងតើមានពីខាងណាទៀតទេអាដាមពីខាងខ្ញុំបាទចង់មាននៃថាតើពីខាងអង្គការសហភាពជាតិពីសហរដ្ឋអាមេរិកឬពីអូស្ត្រាលីមានការបង្ហាញជំហរជាក់លាក់អញ្ចឹងដែរទេឬមួយក៏អាដាមនេះគឺជាជំហានបន្ទាប់ដែលអាដាមត្រូវទៅ lobby ឬមួយត្រូវទៅតាក់ទងជាមួយពួកគាត់ដើម្បីឲ្យមានការរួមដំណើរនេះអាដាមចលនានេះយើងទើបតែចាប់ផ្ដើមយើងត្រូវតែចាប់ផ្ដើមពីនេះពីព្រោះការបរិឆេទរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលត្រូវវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនោះគឺការបរិឆេទថ្ងៃវិលត្រឡប់នោះគឺកាន់តែឈានជិតមកហើយដូច្នេះយើងត្រូវតែស្នើ
ឲ្យមានអ្នកគាំទ្រអ្នកគាំទ្រជាកាយវិការមួយគឺគាំទ្រធ្វើដំណើរជាមួយពួកយើងយើងទើបតែចាប់ផ្ដើមចាប់ផ្ដើមថ្ងៃដំបូងហ្នឹងយើងរកបានតំណាងរាស្ត្រ5នាក់ហើយតំណាងរាស្ត្រពីសហភាពអឺរ៉ុប5នាក់ប៉ុន្តែខ្ញុំជឿថានឹងមានច្រើនទៀតច្រើនទៀតច្រើនទៀតមកពីប្រទេសនានាទ្វីបនានានៅសហរដ្ឋអាមេរិកក៏មាននៅទ្វីបអឺរ៉ុបក៏មាននៅទ្វីបអាស៊ីរហូតដល់ប្រទេសជប៉ុនអីទៅច្រើនទៀតច្រើនទៀតបញ្ជាក់ថាមានសមាជិកឯងនាំ1000អ្នកមកមើលប្រសិទ្ធីមានអិសរាជនអន្តរជាតិប្រមាណរូបបានធ្វើដំណើរជាមួយយើងវិញត្រឡប់ទៅប្រទេសកម្ពុជាវិញបាទអាដាមតកតងក្នុងរឿងនេះខ្ញុំបាទមានសំណួរមួយដែលប្រិយមិត្តអ្នកស្ដាប់ផ្ញើតាមប្រព័ន្ធអ៊ីមែលគាត់ឈ្មោះអេម៉ាពីទីក្រុង Vancouver នៅប្រទេសកាណាដាសំណួររបស់គាត់មានពីរប៉ុន្តែខ្ញុំអានសំណួរទី1មុនសិនតើលោកសំរៀងស៊ីមានសុតិធិនិយមប៉ុណ្ណាពីការវិលត្រឡប់ចូលកម្ពុជាវិញដើម្បីរកដំណោះស្រាយនយោបាយដោយជោគជ័យអាដាមមិនមែនជារឿងសុតិធិនិយមទេជាការចាំបាច់យើងត្រូវតែស្រោចស្រង់ប្រទេសជាតិយើងអូស្រោចស្រង់ទៀតចង់មិនចង់គឺត្រូវតែធ្វើពីព្រោះជាកាតព្វកិច្ចរបស់យើងម្នាក់ម្នាក់ក្នុងឋានៈយើងជាកូនខ្មែរយើងឃើញជាតិមាតុភូមិរបស់យើងកំពុងតែរលាយក្រោមការគ្រប់គ្រងរបស់ជនផ្ដាច់ការឈ្មោះហ៊ុនសែននេះមិនចាំបាច់ឲ្យខ្ញុំអធិប្បាយតែឆ្ងាយទេប្រជារាស្ត្រខ្មែរគ្រប់ខេត្តក្រុងគ្រប់មជ្ឈដ្ឋានឃើញជាតិយើងកំពុងតែរលាយហើយយើងនៅអបដៃយ៉ាងម៉េចទុកតែបន្តិចទៀតនឹងប្រហែលឆ្នាំទៀតនឹងគឺរលាយមែនតើស្ដារអស់កើតហើយហួសពេលហើយអញ្ចឹងតើនៅមានឱកាសស្ដារប្រទេសយើងស្រោចស្រង់ប្រទេសយើងសង្គ្រោះប្រជាជាតិប្រទេសជាតិយើងយើងត្រូវតែធ្វើដូច្នេះកាន់តែឆាប់កាន់តែល្អបាទអាដាមតើតើការវិលត្រឡប់ទេដូចជាអត់មានអាណាគេខាត់ទេវៃមកឲ្យលឿនមកណាមែនទេមកមកមានអាណាគេខាត់ជើងយន្តហោះមិនឲ្យលោកឯងមកក៏អត់ដែរអញ្ជើញមកមកមកសប្បាយមកលឿនមកឥឡូវនេះប្រជាពលរដ្ឋខ្មែរខ្ញុំដើរស្ទាបស្ទង់ច្រើនហើយច្រើនកន្លែងថាអោឲ្យតែអាហ្នឹងមកដាក់អាហ្នឹងមកឲ្យវាកពិតម៉ាក់ម្ដងមើលបើគេកំពុងតែរកមុខលោកឯងសម្បើមើលណាអញសង្ស័យតែម៉ៅហ្នឹងម៉ៅហ្នឹងសមត្ថកិច្ចការពារការពារបំពេញក្បាលលោកឯងហ្នឹងមិនឈ្នះដុំថ្មដុំអិតទេរបស់ប្រជាពលរដ្ឋខ្មែរផងក៏មិនដឹងប្រយ័ត្នតែយល់អមកលឿនក៏បានតែព្រុសបន្តទៅវិញរបស់អាដាមឬមួយក៏របស់មន្ត្រីរបស់គណៈបកសង្គ្រោះជាតិនេះអាចជាដំណោះស្រាយដែរឬទេអានឹងជាដំណោះស្រាយប្រកាសជាដំណោះស្រាយទេជាកត្តាមួយដែលរួមចំណែករួមចំណែកយ៉ាងធំដើម្បីរកដំណោះស្រាយបើយើងមិនធ្វើអីអានឹងរកដំណោះស្រាយអត់ចេញទេតើតើមាននរណាហ៊ានផ្ដួចផ្ដើមគំនិតមុនគេផ្ដាល់ជាគំរូហ៊ានលះបង់អ្វីអ្វីគ្រប់សត្វបែបយ៉ាងទាំងអស់បានយើងអាចប្រមូលកម្លាំងជាបន្តបន្តបន្ថែមកាន់តែធំឡើងធំឡើងហើយយើងត្រូវរៀបចំបញ្ហាយើងត្រូវរៀបចំការវិលត្រឡប់របស់យើងនេះគឺតាក់ទងជាមួយមជ្ឈដ្ឋានច្រើនជាមួយប្រទេសជិតខាងជាមួយអ្នកដែលគេអនុត្តពជារាជខ្មែរហើយគេព្រួយបារម្ភគេព្រួយបារម្ភថាលោកហ៊ុនសែនបាក់ដៃឲ្យចិនឲ្យចិនមកគ្រប់គ្រងប្រទេសកម្ពុជាយកប្រទេសកម្ពុជាធ្វើជាអាណានិគមរបស់ចិនដូច្នេះប្រទេសជិតខាងគេព្រួយបារម្ភណាគេថាចិននឹងវាទីប៉ះផលប្រយោជន៍គេប៉ះពាល់ដល់បូរណភាពទឹកដីប្រទេសគេគេអត់សប្បាយចិត្តទេដូច្នេះអ្វីដែលជំរុញឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញនៅប្រទេសកម្ពុជាវិជំនាញនឹងគេថាឲ្យប្រទេសកម្ពុជាខ្លាយទៅជាប្រទេសឯករាជ្យកប់ចំណុចនេះក៏ហក់ទៀតគាត់ចង់និយាយថាប្រទេសជិតខាងណាក៏សំដៅទៅលើថៃក៏សំដៅទៅលើវៀតណាមទុកយួនហក់ទៀតយួនណាកំពុងតែទទួលវិនិយោគរាប់រយពាន់លានពីចិនថៃអង្វរទេសចរចិនអ្នករស់ស៊ីចិនរហូតដល់ថ្នាក់ទេសចរចិនចូលទៅស្រុកថៃហ្វ្រីបាយតណាប់ជាមួយនឹងតណាប់ស្វាយហ្វ្រីមានបងប្អូនអ្នកដឹងអត់ថៃណែអាមសៀរៀងស៊ីលោកឯងបោកបានតែពួកអាភ្លើភ្លើនៅក្រៅស្រុកទេវ
វាហាមាត់ឡើងវាថាថៃអត់សុខចិត្តទេជាមួយចិនហើយវាអត់ពិតវាអត់ពិតវាអត់ពិតទេកុហកបោកប្រាស់គ្មានការពិតទាំងយួនទាំងថៃឥឡូវនេះកំពុងតែចំណែនជាមួយនឹងខ្មែរអាហ្នឹងបើឯងនិយាយចេះអញជឿមែនទេចំណែនជាមួយខ្មែរដោយសារតែខ្មែរបានហក់ងើបឡើងរុងរឿងព្រោះតែរដ្ឋាភិបាលចិនបានរុញទេសចររុញវិនិយោគមកស្រុកខ្មែរអាពួកនោះវាខ្លាចបាត់ចំណូលរបស់វាអាហ្នឹងអញ្ជឿមែនដែរទេយីចិត្តក៏ហក់បានហប់ហើយទៅមួយទេពលរដ្ឋខ្មែរឥឡូវឆ្លាតហើយណាមែនទេប្រិមិត្តអូខេស្ដាប់បន្តធ្វើរណបចិនកុំធ្វើអាណានិគមរបស់ចិនកុំឲ្យចិនមករៀបចំជាកម្លាំងបើកជាធ្វើជាមូលដ្ឋានអីអាចខ្លាយទៅជាមូលដ្ឋានសឹកនៅប្រទេសកម្ពុជាទៅវាយប្រហារប្រទេសជិតខាងប្រទេសជិតខាងគេអត់សប្បាយចិត្តទេដូច្នេះគេតាមដានរឿងនេះហើយខ្ញុំជឿថាផលប្រយោជន៍របស់គេដោយផលប្រយោជន៍ប្រទេសកម្ពុជាអញ្ចឹងគឺឲ្យប្រទេសកម្ពុជារួចផុតពីកណ្ដាប់ដៃចិនដើម្បីឲ្យប្រទេសកម្ពុជារួចផុតពីកណ្ដាប់ដៃចិនភាសាដែលអាមសៀរាំងស៊ីពូលឡើងអំបញ្ញមិញនេះខ្ញុំចង់ឆ្លងយោបល់អង្គប្រុសប្រាច់បន្តិចប្រិយមិត្តជាទីគោរពនិងជាទីស្នេហាអង្គប្រុសប្រាច់របស់យើងចង់មានសំណូមពរមួយទៅស្ថានទូតចិនសូមឲ្យស្ថានទូតចិនស្នើទៅរដ្ឋាភិបាលចិនដឹងអាមសៀសំរាំងស៊ីនេះពីបាត់បរហាគេបង្កាច់បង្ខូចគោលនយោបាយរបស់ចិនឯកភាពដែរអត់ពីព្រោះយងសម្ដីនេះសំលមមនឹងប្តឹងអាមេរិកនេះបានហើយឲ្យប្រទេសចិនប្តឹងអាមេរិកសំរងស៊ីម្ដងឲ្យវាប៉ាល់ពិភពលោកអានឹងបែបរៀងឯកភាពអត់ម្ដងទៀតអាមសៀរាំងស៊ីនេះបាននិយាយថានយោបាយចិនលើទឹកដីកម្ពុជាមានចេតនាឈ្លានពានប្រទេសយួននិងប្រទេសថៃអូខេអញ្ចឹងត្រូវតែភាគីទីក្រុងប៉េកាំងបដងអាមសៀនេះម្ដងមើលឲ្យវាផ្អើលពិភពលោកលេងបន្តិចមើលសុំប៉ុណ្ណឹងបានអត់ពួកអាហ្នឹងល្មមហីល្មមប៉ុណ្ណឹងបានហីប៉ុណ្ណឹងវាជាផោះតាងហីនេះចិនឯណាមានគោលនយោបាយមានគោលបំណងឈ្លានពានថៃឈ្លានពានវៀតណាមអានេះគឺមានចេតនាបង្កាច់បង្ខូចមុខមាត់លើពិភពលោករបស់ចិននយោបាយចិនកំពុងតែឃោសនាផ្លូវមួយខ្សែក្រវ៉ាត់មួយស្អីស្អីសពបែបសពយ៉ាងឡើងផ្អើលពេញពិភពលោកចិនគេអត់ត្រូវការសង្គ្រាមទេចិនគេអត់ត្រូវការឈ្លានពានប្រទេសណាទេចិនត្រូវការដៃគូរកស៊ីជាវិជ្ជមានតែអាមសៀនេះបានប្រើប្រាស់នៅពាក្យអុចអាលញុះញង់បង្កាច់បង្ខូចនយោបាយរបស់មហាយក្សចិនអញ្ចឹងយើងស្នើសុំឲ្យស្ថានទូតចិនត្រូវតែមានប្រតិកម្មឲ្យចេញប្រតិកម្មមួយជាលើកដំបូងជាមួយនឹងបកគលរាំងស៊ីនេះបានដែរទេគ្រប់ត្រួតសំណូមពររបស់អង្គប្រុសប្រាជ្ញយើងតែអត់ស្ដាប់បន្តគាត់តែឲ្យពជារាជខ្មែររួចផុតពីកណ្ដាប់ដៃហ៊ុនសែនបាទអាដាមអាដាមខ្ញុំបានចាក់ការប្រកាសរបស់អាដាមនៅក្នុងការផ្សាយរបស់អាស៊ីស្រីមុននេះបន្តិចហ្នឹងដែលអាដាមបានអំពាវនាវលើកនេះអំពាវនាវឲ្យប្រជាពលរដ្ឋជាពិសេសកម្មករកម្មការនីហ្នឹងគឺត្រៀមខ្លួនដើម្បីធ្វើបាតកម្មដែលគណៈបក្សសង្គ្រោះជាតិចូលទៅវិញហ្នឹងអាដាមបានប្រកាសថានឹងមានកម្មវិធីនឹងច្រើនណាស់តើការដែលឲ្យប្រជាពលរដ្ឋត្រៀមខ្លួនដើម្បីធ្វើបាតកម្មនេះ
នឹងធ្វើតែបាតកម្មនឹងទេឬមួយក៏ធ្វើបាតកម្មផងអាចនឹងមានការចរចាជាមួយនឹងគណៈបកប្រជាជនកម្ពុជាឬមួយជាពិសេសជាមួយលោកហ៊ុនសែនផងយើងត្រៀមខ្លួនយើងចង់រកដំណោះស្រាយដោយសន្តិវិធីហើយយើងប្រើតែមជ្ឈបាយអហិង្សាតែយើងមិនអាចនៅស្ងៀមទាល់តែគេព្រមចរចាជាមួយយើងឥឡូវនេះគេអត់ចរចាជាមួយយើងគេរំលាយយើងគេចាក់ពួកយើងដាក់គុកគេអត់មានចង់ចរចាទេមានគេចង់ទៅធ្វើបាបយើងថែមទៀតដូច្នេះយើងត្រូវរកផ្លូវរកវិធានការអីដើម្បីជំរុញដោះស្រាយដោយសន្តិវិធីតែទាល់តែយើងមានកម្លាំងរបស់យើងខ្លាំងខ្លាឲ្យគេយកចិត្តទុកដាក់ឲ្យគេព្រួយបារម្ភខ្លះទៅបានគេនឹងចរចាជាមួយយើងដូច្នេះពេលនេះលោកសំរិទ្ធីគិតថាលោកហ៊ុនសែនព្រួយបារម្ភទេអូព្រួយបារម្ភណាស់តែមានហេតុផលអីខ្លះដែលបង្ហាញថាលោកហ៊ុនសែនព្រួយបារម្ភហេតុផលប្រជារាស្ត្រខ្មែរចង់ឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញប្រជារាស្ត្រខ្មែរឈឺចាក់ប្រជារាស្ត្រខ្មែរក្រីក្រប៉ុន្តែប្រជារាស្ត្រខ្មែរចង់ឲ្យមានការផ្លាស់ប្ដូរតែអញ្ចឹងបែរអាដាមបានជ្រាបគឺតាំងពីការបោះឆ្នោតសម័យអ៊ុនតាក់ម្លេះមកនៅឯឆ្នាំ1993ឯនោះមកប្រជាពលរដ្ឋបោះឆ្នោតទម្លាក់លោកហ៊ុនសែនតែអញ្ចឹងហើយលោកហ៊ុនសែននៅតែកាន់អំណាចបានតែអញ្ចឹងថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យអាចមានការផ្លាស់ប្ដូរនឹងបានបើចង់បានតែអញ្ចឹងហ្នឹងឯដងឥឡូវនេះការឈឺចាប់របស់ប្រជារាស្ត្រខ្មែរគឺវាដល់កម្រិតមួយខ្មែរហៅថាដល់កហើយចំនួនអ្នកឈឺចាប់គឺច្រើនលើសលប់មិនដែលមានអ្នកឈឺចាប់ច្រើនដូចសពថ្ងៃនៅប្រទេសកម្ពុជាហើយកម្រិតនៃការឈឺចាប់มันខ្លាំងដូចសពថ្ងៃឯងដូចយើងមើលតែរឿងមួយរឿងបំណុលកាល10ឆ្នាំមុន20ឆ្នាំមុនគ្មានប្រជាពលរដ្ឋណាជំពាក់លុយគេវាន់កលដោយសពថ្ងៃឯងអត់មានប្រជាពលរដ្ឋរាប់លានអ្នកចំណាក់ស្រុកទៅធ្វើការស៊ីឈួលគេប្រទេសជិតខាងពីព្រោះអត់មានលុយសងបំណុលអត់ម៉ែឪនៅផ្ទះអត់មានលុយសំបីតបងការប្រាក់ក៏អត់មានលុយដូច្នេះត្រូវបង្ខំចិត្តទៅស៊ីឈួលគេនៅប្រទេសថៃដើម្បីផ្ញើលុយជួយម៉ែឪបងការប្រាក់ដោយសាររឿងបំណុលនេះហើយបំណុលនេះប្រជាពលរដ្ឋខ្ចីទីនេះមិនមែនទៅរកស៊ីទេដោយសារថាសេវាសាធារណៈដូចជាសេវាសុខាភិបាលវាអន់ពេកតោះប្រជាពលរដ្ឋលក់គោលក់ក្បីលក់ដីហើយទៅខ្ចីលុយគេប្រចាំត្រង់សបាត់នៅសេះសល់ប្រមាណឥឡូវនេះចេញក្បាច់ចាស់ទៀតហើយអាឆាបំណុលមិនដឹងជាបានអីយកទៅមកសេកឥឡូវថាឲ្យតែគាត់បានឡើងធ្វើយុទ្ធរដ្ឋមន្ត្រីលោកឆាបំណុលបងប្អូនខមមិនអាឆាបំណុលមកទៀតតដែលឡៅកកកកកកភាសាដដែលជាដដែលគ្មានស្អីប្លែកសោះអាមសៀនេះអនណាអណាជឿអ្ហាបងប្អូនប្រជាពលរដ្ឋខ្មែរ2019ហើយអាមសៀរាំងស៊ីអើយគ្មានអាណាគេជឿលោកឯងថាលោកឯងអាចមកដោះបំណុលគាត់បានអត់ជឿទេមែនអត់យកស្អីយករូបមន្តស្អីយកមកដោះបំណុលប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសអត់ត្រូវឥឡូវចេញចេញក្បាច់ឆាបំណុលនេះហ៎តន្តហើយអាឆាបំណុលហ្នឹងអាហ្នឹងស្ទីលចាស់របស់វាយូរហើយហ្នឹងឥឡូវចេញមកទៀតហ៎មែនទេឥឡូវលឺទៀតហ៎បន្តិចទៀតជន់ចាត់បុតនឹងសួរថាអេដាមឯងបានលុយពីណាយកទៅឆាបំណុលជំនួសប្រជាពលរដ្ឋរាប់លានអ្នកហ្នឹងបានពីណាមកហើយចាំមើលសន្មងស៊ីគេឆ្លើយឲ្យមើលអានេះឆ្លើយកលាំងបៀងចំឡាយរបស់អាមសៀសំរាំងស៊ីមានតែម្យ៉ាងគត់គឺកំទេចនគរនេះឲ្យคลายទៅជាវាលផេះផង់ដោយភ្លើងសង្គ្រាមការកាប់ចាក់គ្នាដើម្បីឆាបំណុលចប់បាត់ស្រុកខ្មែរចប់បាត់អានេះយើងនិយាយថាបើសិនជាអាមសៀរាំងស៊ីនេះបានឡើងមកធ្វើនាយករដ្ឋមន្ត្រីប្រទេសនេះនឹងក្លាក់ចាក់ដោយសារផែនការឆាបំណុលជាក់ជាមិនខានស្ដាប់បន្ត
អានោះដើម្បីយកលុយមកព្យាបាលជំងឺនោះបំណងនោះគឺដោយសារហ៊ុនសែនដោយសារហ៊ុនសែនពុករលួយដោយសារហ៊ុនសែនរបបគាត់នេះអសមត្ថភាពសេវាសាធារណៈវាអន់ខ្សោយពេកវាទុនជ្រាយពេកវាប្រៀបធៀបនៅប្រទេសជិតខាងគឺវាអន់មែនទេចឹងហើយបានប្រជាពលរដ្ឋត្រូវតែដើរខ្ចីលុយគេដើម្បីរស់ដើម្បីព្យាបាលជំងឺដើម្បីឲ្យកូនបានទៅរៀនហើយដើម្បីទប់ទល់ពីការបង្ខាត់ធ្វើស្រែធ្វើចម្ការខាត់រាល់ឆ្នាំអញ្ចឹងហើយគឺជាកំហុសរបស់ហ៊ុនសែនការទទួលខុសត្រូវរបស់ហ៊ុនសែនដែលឲ្យប្រជាពលរដ្ឋរាជធានីហើយជំពាក់លុយគេបន្តនេះខ្ញុំវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនេះគឺទៅដោះស្រាយបំណុលផងដែរពីពលប្រជាពលរដ្ឋមិនអាចរស់បានក្រុមសម្ពាធបំណុលទេបំណុលសប្តាហ៍នេះយើងត្រូវតែរំបានលុយពីណាទៅដោះស្រាយបំណុលរបស់ប្រជាពលរដ្ឋអាដាមនោះលុយពុករលួយហើយក្រុមគ្រួសារហ៊ុនសែនបាក់ធ្វើម៉េចហ៊ុនសែនធ្វើម៉េចប្លន់ពីប្រជារាស្ត្រទៅជាប្លន់ដីប្លន់ផ្ទះសម្បែងប្លន់ទ្រព្យសម្បត្តិជាតិប្លន់រ៉ែប្លន់ព្រៃឈើប្លន់ឆ្នេរសមុទ្រប្លន់កោះប្លន់បឹងប្លន់បួរយកទៅលក់ឲ្យក្រុមហ៊ុនឯកជនក្រុមហ៊ុនបរទេសនោះលុយរាប់ពាន់លានដុល្លារយើងត្រូវតែប្រមូលលុយនោះពីពលលុយនេះជាលុយប្រជារាស្ត្រខ្មែរយកមកសងបំណុលជំនួសប្រជារាស្ត្រខ្មែរនេះជាបញ្ហាមួយដែលយើងត្រូវដោះស្រាយដោយបំបាត់អំពើពុករលួយប្រមូលលុយដែលពួកជនផ្ដាច់ការជនពុករលួយបានលួចជាតិលួចប្រជារាស្ត្រយកមកប្រគល់សងប្រជារាស្ត្រវិញប៉ុន្តែបើមិនប្រគល់សងផ្ទាល់ទៅយកមកប្រគល់សងដើម្បីសងបំណុលរបស់ប្រជារាស្ត្រក្រីក្រជំនួសពួកគាត់អូយអរគុណណាអាមសៀរៀងស៊ីអើយអរគុណណាបើសិនជាអាមសៀឯងអាចធ្វើបានអញ្ចឹងមែនវាជាផែនការដ៏ធំមួយមហិមាលើលោកនេះមិនដែលមានទេបងប្អូនបើសិនជាអាមសៀនេះអាចសងបំណុលប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមែនក្នុងនោះមានខ្ញុំបាទជាពាក់ធនាគារមួយលានដុល្លារដែរអញអោណានិយាយត្រង់អញអោណាអញអោណាក៏មិនតែអត់ជឿអត់ជឿយើងមានហេតុផលទី1វាមិនអាចដោយសារទង្វើកន្លងមករបស់អាមសៀរាំងស៊ីដែលសំបីតែលុយ70ម៉ឺនដុល្លារនៃផែនការព្រះអាទិត្យ TV ទូរទស្សន៍ព្រះអាទិត្យស៊ីដាច់របស់ប្រជាពលរដ្ឋខ្មែរដែលគាត់ខំបរិច្ចាគតាំងពី10000លុយខ្មែរ5000លុយខ្មែរហើយទៅលោកឯងលោកឯងមានលោកឯងមកទល់នឹងម៉ៅនេះលោកឯងមានលទ្ធភាពញ៉ៅសងឲ្យម្ចាស់លុយវិញបានដែរទេហេក្រន់តែផែនការលោកឯងប្រមូលលុយត្រឹម30ម៉ឺនដុល្លារមកទល់ថ្ងៃនេះឮថាប្រមូលអត់ទាន់គ្រប់ផងមែនដែរទេតើសមត្ថភាពលោកឯងឯណាទៅដែលគ្រាន់តែស្រែកថាមកជួយសង្គ្រោះមកជួយឆាបំណុលឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសហួសហេតុពេកហើយមែនទេហ៎បងប្អូនគិតរឿងប៉ុណ្ណឹងបានទេអានឹងរឿងអតីតកាលរបស់គាត់កុំអាលមកគិតរឿងឆាបំដល់ឲ្យប្រជាពលរដ្ឋខ្មែរដែលមានច្រើនមហិមាដល់ប៉ុណ្ណេះគ្រាន់តែរកវិធីសងលុយដែលប្រជាពលរដ្ឋខ្មែរចាញ់បោកលោកឯងបំពល់ឲ្យគេវិញបាក់ធ្វើអានឹងមួយឲ្យបានជោគជ័យសិនមកអញជឿខ្លះហ្នឹងណា70ម៉ឺនដុល្លារបងវល់សងមកប្រជាពលរដ្ឋខ្មែរខ្លះមកគ្រាន់គាត់បានស៊ីអរិញនៅកាទៀវពេលព្រឹកអូខេស្ដាប់បន្តបាទអរគុណអាដាមឥឡូវនេះយើងបានភ្ជាប់ជាមួយនឹងអ្នកហៅមកពីខេត្តសៀមរាបគឺលោកសេហាលោកសេហាសូមជួយចូលរួមជាមួយយើងបាទបាទលោកជំរាបសួរ
ជំរាបសួរលោកប្រធានខ្ញុំសូមដាក់ជាសំណួរហើយសួរលោកប្រធានថាក្រៅវល់ត្រឡប់មកលោកប្រធាននៅថ្ងៃខាងមុខហ្នឹងលោកប្រធានមកក្នុងនៃដើម្បីចរចាជាសាថ្មីម្ដងទៀតឬក៏មកដើម្បីឲ្យមានការផ្លាស់ប្ដូរដល់វិជ្ជមានឲ្យដាច់ខាតពីព្រោះអីតាមតែខ្ញុំសង្កេតមើលពួកខ្ញុំជាអ្នកគ្រប់គ្រងហើយក៏ជាប្រជាពលរដ្ឋម្នាក់ដែលរងការជាជន់ជាច្រើនមកហើយដែរក៏ស្រីគ្នាក្នុងការផ្លាស់ប្ដូរហើយច្រើនណាស់មែនទែនដែលលោកប្រធានតែងតែត្រូវប្រាប់ពួកខ្ញុំថាពួកយើងឈ្នះហើយពួកយើងឈ្នះហើយហើយហ៊ុនសែនបរាជ័យហើយហ៊ុនសែនជាប់ហើយតឡាការអន្តរជាតិផ្សេងផ្សេងនឹងចាប់នឹងធ្វើអ្វីគ្រប់សពបែបយ៉ាងទាំងអស់ហ្នឹងហើយជាច្រើនណាស់បើខ្ញុំគិតថាលោកប្រធានដឹងច្បាស់ខ្លួនឯងថាច្រើនណាស់មែនទែនហើយកន្លងមកលោកប្រធានបានចរចាស្របពេលដែលអ្នកគ្រប់គ្រងបានងើបឡើងតវ៉ាខ្លះខ្លះហើយមានអ្នកស្លាប់មានអ្នកជាប់គុកហើយចង់បញ្ចប់លោកប្រធានចរចាទៅវិញខ្ញុំក៏ទទួលស្គាល់ខាងខ្ញុំក៏មិនចង់មានការបាក់បែកជាតិបាក់បែកផ្ទៃក្នុងអីគ្រប់សពបែបយ៉ាងណាតែលោកប្រធានបានលើកច្បាស់ហើយនេះគឺជាសំណួរចាក់ដោតមួយសួរបានល្អអាកូនអ្នកសួរនេះមកពីសៀមរាបគេបានអះអាងថាគេគឺជាសកម្មជនគ្រប់ត្រសង្គ្រោះជាតិតែសួរបានល្អសួរបានល្អណាស់អូនសោកស្ដាយសោកស្ដាយដោយសារអាមសៀរាំងស៊ីនេះពេលណាគេសួរអញ្ចឹងអញ្ចឹងវាតែងតែគិតវេះសំណួរឆ្លើយតែលិចមេឃលិចភ្នំបូកគោតែណានោះឆ្កុយបងប្អូនចាំមើលចុះម្នាក់ដែលសួរអំបញ្ញមិញនេះគឺជាសំណួរចាក់ដោតសំណួរត្រូវចំបញ្ហាតែសំរងស៊ីអត់ឆ្លើយទេសូមស្ដាប់បន្តលោកនាយរដ្ឋមន្ត្រីហ៊ុនសែនគាត់បានប្រកាន់ជំហរក្នុងគាត់ថាទោះក្នុងតម្លៃណាក៏ដោយក៏គាត់មិនអាចបាត់បង់តំណែងឬក៏អ្វីដែលជាអំណាចរបស់គាត់សពថ្ងៃនោះដែរបាទអញ្ចឹងមិនដឹងថាក្នុងតម្លៃណាក៏ដោយដែលគាត់បានបញ្ជាក់ហើយបញ្ជាក់ទៀតហ្នឹងលោកប្រធានបានយល់ច្បាស់ហើយបើមិនជាលោកប្រធានប្រើយុទ្ធសាស្ត្រចរចាបង្រួបបង្រួមជាតិសួរថាគេហ្នឹងនឹងព្រមចរចាដោយសន្តិចិត្តហើយដើម្បីជាតិដូចលោកប្រធាននិយាយកន្លងអាណត្តិមកអត់ហើយសម្រាប់ជីវិតនយោបាយលោកប្រធានវាច្រើនអាណត្តិមែនទែនហើយពួកខ្ញុំនោះក៏រងចាំទាំងអស់សង្ឃឹមផងដែរដល់ឡែកពួកខ្ញុំវាគ្មានជំរឿមានតែរងចាំយើងធ្វើការអ្នកដឹកនាំហើយអញ្ចឹងជាសំណួររបស់ខ្ញុំបកមកវិញចង់សួរលោកប្រធានដែលអនុគ្រោះថាតើលោកប្រធានចូលមកនោះគឺដើម្បីចរចាឬក៏ចូលដើម្បីធ្វើឲ្យមានការផ្លាស់ប្ដូរដល់ដៃខាងដល់ដៃបាទអរគុណលោកសេហាបាទសំណួរច្បាស់ខ្លាំងជាមិនបាច់និយាយឡើងវិញទេសូមជឿអាដាមបាទបាទខ្ញុំនឹងធ្វើត្រឡប់ទៅស្រុកខ្មែរស្រុកកំណើតរបស់ខ្ញុំវិញនេះគឺដើម្បីទៅរកដំណោះស្រាយដំណោះស្រាយមានន័យថាទៅជួយប្រជារាស្ត្រឲ្យរួចផុតពីអំណាចផ្ដាច់ការឲ្យរួចផុតពីការជិះជាន់ធ្វើបាបឲ្យរួចផុតពីភាពក្រីក្រហើយខ្ញុំបញ្ជាក់មិញមួយទៀតគឺឲ្យរួចផុតពីបំណុលអញ្ចឹងដំណោះស្រាយហ្នឹងយើងត្រូវតែរកគ្រប់វិធីទាំងអស់ចរចាក៏មានប៉ុន្តែដូចចរចាមិនទាន់ធ្វើការទេត្រូវរកវិធីដាក់សម្ពាធលើហ៊ុនសែនហ៊ុនសែនគាត់មិនព្រមទៅច្បាស់ជាមិនព្រមទៅចោលចោលជាមួយយើងតទេតទេតើតែមានសម្ពាធតទេបង្ខំគាត់និយាយឲ្យចំទៅគឺយើងត្រូវតែរកកម្លាំងពីក្នុងស្រុកផងពីក្រៅស្រុកផងគួបផ្សំគ្នាបានមានការផ្លាស់ប្ដូរតែយើងកុំទៅឲ្យតម្លៃទៅហ៊ុនសែនគាត់ថាគាត់មិនព្រមចុះចាញ់ដាច់ខាតគាត់មិនព្រមចុះចេញដាច់ខាតយើងមើលជន់ផ្ដាច់ការណាក៏ដោយនិយាយភាសាដូចគ្នាអញ្ចឹងតែទីបញ្ចប់វាមានបញ្ចប់របស់វាគឺត្រូវថែចោះចេញថ្ងៃណាបើចោះចេញស្រួលស្រួលអានឹងយើងបើកផ្លូវចេញឲ្យចេញស្រួលស្រួលតែដូចថាគាត់នៅរឿងតឹងអានឹងវាស្នើរបស់គាត់គាត់ជាអ្នកទទួលខុសត្រូវខ្លួនឯងហើយអាដាមអាដាមបញ្ជាក់ច្បាស់ហើយថាដំណោះស្រាយនៅកម្ពុជាពេលដែលអាដាមវិលត្រឡប់ទៅវិញនេះគឺរួមមានការចរចាផងដែរ
តើបទពិសោធន៍អ្វីខ្លះដែលអាដាមបានដកស្រង់ពីការដែលចរចាជាមួយនឹងលោកហ៊ុនសែននោះដើម្បីឲ្យមានប្រយោជន៍ដល់ជាតិទាំងមូលដែលមានប្រយោជន៍ដល់គណៈបក្សសង្គ្រោះជាតិនោះបើខ្ញុំមិនច្រឡំឃើញទេឆ្លោយតលិចមេឃអាគ្នានោះខំសួរឲ្យកកោថាបទពិសោធន៍របស់លោកប្រធានឯងធ្លាប់បានមកដឹកនាំតវ៉ាមានអ្នកខ្លះជាប់គុកមានអ្នកខ្លះស្លាប់នៅស្រុកខ្មែរចុងបញ្ចប់លោកប្រធានឯងចូលចរចាស្ងាត់ស្ងាត់សំរងស៊ីបង្វែរមិនឆ្លើយនៅសំណួរដ៏ចាក់ដោតរបស់ខ្មួយសីហានៅសៀមរាបមកទេខ្ញុំស្គាល់អាខោនខ្មួយសីហាហ្នឹងអាក្អូននឹងធ្លាប់សួរម្ដងនៅអាស៊ីសេរីហើយវាអង្វរសុំឲ្យអាម៉ាស៊ីរងស៊ីនេះលោកមុនណាវាអង្វរថាលោកប្រធានអើចូលមកលឿនមកឲ្យកំរត់ចោលខ្ញុំទៀតណានេះបងប្អូនចាំហ៎សំឡេងអាក្អូនហ្នឹងឈ្មោះអាក្អូនហ្នឹងនៅសៀមរាបគាត់ជាយុវជនម្នាក់មានសាច់ដុំធំធំក្នុងអាខោនរបស់គាត់ខ្ញុំចូលទៅមើលឃើញគាត់ជាអ្នកស្រឡាញ់កីឡាគាត់លើកហើយគាត់ថាគាត់បានសួរសំណួរមួយអស់ចិត្តហើយទៅលោកប្រធានសំរងស៊ីតែលោកប្រធានសំរងស៊ីមិនបានឆ្លើយតបជាមួយនឹងគាត់តាមអ្វីដែលគាត់ចង់បានទេឥឡូវមកដល់នេះទៀតជាលើកទី2ហើយខ្ញុំសង្ឃឹមថាក្មួយសេហានៅសៀមរាបនឹងសរសេរអត្តបទមួយសួរទៅសំរងស៊ីសារជាថ្មីម្ដងទៀតវាមិនឆ្លើយទេសំណួរនេះគេហៅថាសំណួរចាក់ដោតសំណួរល្អតែអ្នកឆ្លើយព្យាយាមគិតវិញឥឡូវស្ដាប់ជនច័ន្ទបុតសួរនេះក៏មហាចាក់ដោតដែរស្ដាប់បន្តពេលនៅមុនពេលដែលមានការចរចាជួលសភាវិញក្រោយឆ្នាំអាការបោះឆ្នោតឆ្នាំ2013អាដាមសំរងស៊ីអាដាមកឹមសុខាបានបញ្ជាក់ច្បាស់ណាស់ថាមុននឹងព្រមព្រៀងជួលទៅវិញក្នុងការចរចានេះតើតែមានការចោះជាលាយលះអសរហើយមានការទទួលស្គាល់ពីព្រះមហាក្សត្រដូចជាដើមបានទើបវិលត្រឡប់ជួលទៅសភាវិញក៏ប៉ុន្តែទីបំផុតការវិលត្រឡប់ជួលសភាគឺដោយមិនមានការព្រមព្រៀងគ្នាជាលាយលះអសរបែបណាសំបីតែជ្រើសតាំងប្រធាននីមួយនីមួយនៅក្នុងស្ពាប្រធានគណៈកម្មការសភានឹងជ្រើសតាំងនឹងក៏ខាងគណៈបកប្រជាជនកម្ពុជាអត់ប្រូផងទីបំផុតទៅបាទតើបកមកវិញតើមានបទពិសោធន៍អ្វីខ្លះដើម្បីឲ្យចរចាលើកនេះមានប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរមានប្រយោជន៍ដល់ខាងប្រជាធិបតេយ្យអាដាមស្ថានភាពឥឡូវនេះណាឆ្នាំ2019នេះគឺខុសគ្នាឆ្ងាយណាស់ពីស្ថានភាពឆ្នាំមុនមុនមកដល់ឆ្នាំ2017ចាស់ដោយសារថាមុនឆ្នាំ2017រហូតមកដល់ឆ្នាំ2017លោកហ៊ុនសែនគាត់ព្រមលេងល្បែងប្រជាធិបតេយ្យគាត់ព្រមឲ្យបោះឆ្នោតទោះជាបោះឆ្នោតមានការលួចបន្លំសន្តិឆ្នោតយ៉ាងណាតែគណៈបកប្រឆាំងតាំងពីគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សឥឡូវចូលដល់ល្បែងប្រជាធិបតេយ្យហើយបងប្អូនចាំមើលអង្គប្រុកប្រាយរបស់យើងលេងអាមាសៀនេះឲ្យចាស់ដៃសូមត្រង់ត្រាប់ស្ដាប់សម្ដីរបស់អាមាសៀរាំងស៊ីនេះជុំវិញបញ្ហាប្រជាធិបតេយ្យចង់ជំរាបបងប្អូនយកចិត្តទុកដាក់អាមាសៀរាំងស៊ីនេះបាននិយាយថាលោកហ៊ុនសែនទើបតែឈប់លេងប្រជាធិបតេយ្យឆ្នាំ2017អានេះខ្ញុំក៏ទាយអារម្មណ៍ lain ហ្នឹងណាហើយចាំមើលខ្ញុំឆ្លើយអីខ្ញុំឆ្លើយជូនបកស្រាយជូនបងប្អូនអំពីពវៀនបទចទាស់របស់វាស្ដាប់បន្តគណៈបកជាតិខ្មែរគឺយើងតាមសំឡេងការគ្រប់គ្រងរបស់យើងពីមួយឆ្នាំទៅមួយឆ្នាំកាលពីដើមទីខ្ញុំតំណាងរាស្ត្រម្នាក់ឯងគត់ដែលហ៊ានប្រឆាំងហ៊ុនសែនរួចទៅឡើង15នាក់រួចទៅឡើង24នាក់រួចទៅឡើង29នាក់ជាមួយរដ្ឋសភាសមាជិករដ្ឋសភាជាមួយនៅគណៈបកសិទ្ធិមនុស្សផងដល់យើងបង្កើតគណៈបកសង្គ្រោះជាតិ55នាក់
អញ្ចឹងពេលយើងឡើងតំណាងរាស្ត្រសុបអីដែលឡើងតែបន្តិចគេហៅថាឈ្នះហើយក្នុងកលៈទេសៈប្រយុទ្ធបែបនេះយើងធ្វើឲ្យហ៊ុនសែនថយតែយើងសម្លេងយើងឡើងគឺសម្លេងហ៊ុនសែនថយអញ្ចឹងគឺយើងបានទទួលជ័យជំនះជាបន្តបន្តតែវាដល់ថ្ងៃមួយដែលត្រូវទទួលជ័យជំនះផ្ដាច់ប្រត់ផ្ដាច់ប្រត់នឹងដោយសារលោកហ៊ុនសែនគាត់ឈប់លេងល្បែងប្រជាធិបតេយ្យគាត់ហ៊ានលេងល្បែងប្រជាធិបតេយ្យគាត់ចាញ់ហ្នឹងអញ្ចឹងបាន2018គាត់ដឹងថាបើលេងល្បែងប្រជាធិបតេយ្យឲ្យបោះឆ្នោតទៀតគឺអត់ឈ្នះសង្គ្រោះជាតិទេអញ្ចឹងបានគាត់រំលាយគណៈបក្សសង្គ្រោះជាតិពី2017គំឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោត2018អញ្ចឹងបាន2018កន្លងទៀតគាត់បោះឆ្នោតតែម្នាក់គាត់គាត់ឈ្នះតែម្នាក់គាត់អញ្ចឹងប្រជារាស្ត្រខ្មែរយល់ច្បាស់ថាយើងត្រូវឃើញថាហ៊ុនសែនដូរយុទ្ធសាស្ត្រហ៊ុនសែនឈប់លេងល្បែងប្រជាធិបតេយ្យហើយលោកហ៊ុនសែនគាត់លេងល្បែងបដិការមែនទែនប្រជារាស្ត្រខ្មែរក៏ដកមេរៀនហើយពិភពលោកនឹងជួយប្រជារាស្ត្រខ្មែរហើយជួយបើសិនជាលោកហ៊ុនសែនលេងលេងល្បែងប្រជាធិបតេយ្យហើយចាប់ផ្ដើមលេងល្បែងបដិការទៅវិញតើអាដាមនឹងលេងល្បែងអីដើម្បីឈ្នះគាត់អត់ទេឥឡូវគាត់លេងល្បែងបដិការហើយតើមានចាប់ផ្ដើមបាទគាត់ចាប់បាទគាត់លេងល្បែងបដិការតើអាដាមនឹងធ្វើល្បែងអីដែរលេងល្បែងអីដែរជាភាសាអីដែរដើម្បីឲ្យមានព្រៀបឬគាត់យុទ្ធសាស្ត្រយើងគឺដាក់សម្ពាធលើហ៊ុនសែនដើម្បីបង្ខំហ៊ុនសែនឲ្យវិលត្រឡប់មកលើឆាកនយោបាយលេងតបែងប្រជាធិបតេយ្យវិញប៉ុន្តែអាដាមរឿងនេះកើតឡើងដដែលដដែលសង្កាត់ប្រសាអាដាមធ្លាប់មានកិច្ចប្រឹងប្រែងទីក្រុងប៉ារីមានប្រទេសមួយចំហៀងពិភពលោកដែលចូលរួមប្រទេសធំធំមួយចំហៀងពិភពលោកចូលរួមផងលោកហ៊ុនសែនមិនទឹកខ្ចីធ្វើតាមផងមានសិទ្ធិសញ្ញាមានកិច្ចប្រឹងប្រែងមានគេទទួលស្គាល់ជារបស់ប្រទេសបាទពីព្រោះឥឡូវនេះទើបឃើញទៅ2017ឯតាទៅតែ2ឆ្នាំដែរដែលលោកហ៊ុនសែនបង្ហាញថាគាត់ឈប់លេងល្បែងប្រជាធិបតេយ្យពី1993បោះឆ្នោតដោយអង្គលឺដែរទេមុននេះបន្តិចអាមសៀរាំងស៊ីបានពោលថាលោកហ៊ុនសែនទើបតែឈប់លេងល្បែងប្រជាធិបតេយ្យត្រឹមឆ្នាំ2017រំខានបងប្អូនសរសេរ2017នេះគឺជាសម្ដីដែលហោចេញពីក្រអូមាត់របស់អាម៉ាស៊ីរាំងស៊ីនេះដោយខ្លួនឯងមែនដែរទេ2017អញ្ចឹងបានសេចក្តីថាម៉េចបានសេចក្តីថាពី93មកទល់គ្នានឹង2017លោកហ៊ុនសែនពិតប្រាកដជាបានលេងប្រជាធិបតេយ្យត្រឹមត្រូវហ៎ឃើញហ៎ឃើញអាម៉ាស៊ីរាំងស៊ីនេះភ្លើហ៎លើចន់រាយអ្នកនយោបាយនិយាយភាសាចេញមកជាប់កតុយលិនម្ដងទៀតគាត់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈប់លេងល្បែងប្រជាធិបតេយ្យចាប់ពីឆ្នាំ2017អញ្ចឹងបានន័យថាម៉េចបានន័យថាមុន2017គឺរដ្ឋាភិបាលនេះបានអនុវត្តលទ្ធិប្រជាធិបតេយ្យត្រឹមត្រូវហ៎នេះគឺជាសម្ដីរបស់គាត់មែនទេអញ្ចឹងការបោះឆ្នោតឆ្នាំ2013បានសេចក្តីថាអាម៉ាស៊ីសំរងស៊ីនេះវាយល់ព្រមទទួលស្គាល់លទ្ធផលការបោះឆ្នោត2013ដោយស្វ័យប្រវត្តិពីពួកគាត់និយាយចឹងគាត់ថាមុន2017គឺលោកហ៊ុនសែនអនុវត្តប្រជាធិបតេយ្យតាំងពី93មក2017ទើបតែគាត់ប្រើពាក្យទើបតែឈប់លេងល្បែងប្រជាធិបតេយ្យត្រឹមឆ្នាំ2017នេះមកអាហ្នឹងឃើញវាភ្លឺចឹងហ៎អញ្ចឹងបានន័យថាម៉េចបានន័យថាលោកឯងតវ៉ាកាល2013គឺជារឿងខុសច្បាប់ខុសលទ្ធិប្រជាធិបតេយ្យអញ្ចឹងប្រជាពលរដ្ឋដែលហែមកធ្វើបាតកម្មទាំងបាមានអ្នករងរបួសអ្នកស្លាប់អ្នកជាប់គុកមុន2017គឺសពតែត្រូវបានសំរងស៊ីនេះអាម៉ាស៊ីនេះដើរខុសកន្លងប្រជាធិបតេយ្យពីពួកគាត់ទទួលស្គាល់ថាមុន2017គឺរដ្ឋាភិបាលលោកយុទ្ធរដ្ឋហ៊ុនសែនអនុវត្តប្រជាធិបតេយ្យយល់ទេខ្ញុំលើកអំបញ្ញបញ្ញនេះខ្ញុំចង់បញ្ជាក់អំពីកាលបរិច្ឆេទនៃការលេងប្រជាធិបតេយ្យនិងការឈប់លេងប្រជាធិបតេយ្យស្ដាប់តរដែរទេអូខេអរគុណណាស់បើសិនជាស្ដាប់តរ
ការសហជីវិតគឺបោះឆ្នោតជាបន្តបន្ទាប់លោកហ៊ុនសែនគាត់យល់ព្រមឲ្យមានការបោះឆ្នោតលោកហ៊ុនសែនយល់ព្រមឲ្យមានគណៈបកប្រឆាំងអានេះគេហៅថាលេងល្បែងប្រជាធិបតេយ្យដល់មកដល់ឆ្នាំ2017ទៅដល់2ឆ្នាំនេះគាត់ឈប់លេងល្បែងប្រជាធិបតេយ្យគាត់រំលាយគណៈបកសង្គ្រោះជាតិអត់មានគូប្រកួតបោះឆ្នោតខ្លាំងខ្លាយបោះឆ្នោតតែគាត់អានឹងឃើញទាំងយ៉ាងច្បាស់នោះប្រជារាស្ត្រខ្មែរក៏ឃើញពិភពលោកជាមូលក៏ឃើញអញ្ចឹងយើងអត់មានល្បែងប្រជាធិបតេយ្យលេងទៀតទេការបោះឆ្នោតនេះវាអត់មានអញ្ចឹងស្រុកគេបើមានការបោះឆ្នោតយើងអាចសម្ដែងការមិនពេញចិត្តរបស់យើងការតវ៉ារបស់យើងដូច្នេះមានន័យថាបើស្រាប់ប្រសាសន៍អាដាមទៅនៅពេលដែលលោកហ៊ុនសែនជប់លេងល្បែងប្រជាធិបតេយ្យអញ្ចឹងហើយបានជាលោកសំរៀងស៊ីចាប់ផ្ដើមប្រកាសឲ្យមានការបះបោរប្រកាសឲ្យមានការងើបឡើងពីសំណាក់ប្រជាពលរដ្ឋពីសំណាក់គណៈកម្មការនីអីជាដើមដើម្បីធ្វើបាតកម្មហើយនឹងមានសម្ពាធអន្តរជាតិដូច្នេះអាដាមនឹងប្រើវិធីពីរនឹងវិញធ្វើបាតកម្មហើយនឹងដាក់សម្ពាធពីអន្តរជាតិបំណងយើងគឺបង្ខំឲ្យហ៊ុនសែនវិលត្រឡប់មកលបែងប្រជាធិបតេយ្យវិញបង្ខំយ៉ាងម៉េចយើងមិនមែនបង្ខំតែខ្លួនយើងតែខ្មែរគ្នាយើងទេអន្តរជាតិនោះគេឃើញថាលោកហ៊ុនសែនធ្វើអក្រក់ធ្វើជ្រុលគូហេតុតែគាត់សម្លាក់លទ្ធិប្រជាធិបតេយ្យគាត់រំលាយគណៈបក្សសង្គ្រោះជាតិគាត់អត់ឲ្យមានការបោះឆ្នោតឲ្យមានគណៈបក្សតែមួយគត់ដែលអាចឈ្នះគាត់គឺគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតអានេះគេហៅថាសម្លាក់លទ្ធិប្រជាធិបតេយ្យដែរដល់តែលោកហ៊ុនសែនគាត់ធ្វើអាក្រក់ដល់កម្រិតហ្នឹងបានគេមានការភ្ញាក់ផ្អើលពិភពលោករហូតមកដល់ឆ្នាំ2017ចេះតែបដោយលួចបន្លំសន្លឹកឆ្នោតអីលួចបាញ់សម្លាប់អ្នកស្នេហាជាតិអីគេចេះតែបដោយត្រាស់ទៅប៉ុន្តែដល់ឥឡូវគេបដោយអស់បានហើយដល់លោកហ៊ុនសែនសម្លាប់រាជវិជាតែបដោយគេថាអត់បានទេហើយនឹងក៏ជាជំហររបស់មន្ត្រីអង្គការអន្តរជាតិមន្ត្រីនៃប្រទេសដទៃទៀតជំរាបតែឯអាដាមនេះទេគេគ្រប់គ្រងជំហរនឹងដែរទេទាំងអស់គោលដៅរបស់គេដែលគេបានបញ្ជាក់យ៉ាងច្បាស់លាស់ថាត្រូវតែស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញហើយដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញត្រូវតែមានគណៈបកប្រឆាំងពីព្រោះនៅក្នុងក្រមរបបប្រជាធិបតេយ្យមានគណៈបកប្រឆាំងនៅតែរបបផ្ដាច់ការរបបកុម្មុយនីសជាដើមរបបហ្វាស៊ីស្តអីផ្ដាច់ការគ្រប់បែបយ៉ាងនោះគឺអត់មានគណៈបកប្រឆាំងទេមានតែគណៈបកមួយចាស់អំណាចដែលថាឯកបកបាទហើយគេថាគេអត់ទទួលយកទេរបបឯកបករបស់ហ៊ុនសែនរបបផ្ដាច់ការនេះគេអត់ទទួលយកទេកាលមុនគេចេះតែបិទភ្នែកខ្លះគេបដិសេធតែតាំងពីឆ្នាំ2017នេះរំលាយគណៈបក្សសង្គ្រោះជាតិដែលដល់2008ចេញតឡាច្បាស់ថាជាឯកណៈជារបបឯកបកគេអត់ទទួលយកបានទេគេអត់ត្រូវតែជួយប្រជារាស្ត្រខ្មែរតែខាតអាដាមគេដែលអត់ទទួលយកបាននេះខ្ញុំបានដឹងគេនេះគឺសម្ដៅភាគច្រើនប្រទេសនៅលោកខាងលិចក៏ប៉ុន្តែខ្ញុំបានចង់ដឹងថាតើចុះនៅតំបន់អាស៊ីវិញមានជប៉ុនថៃឥណ្ឌូនេស៊ីអីជាដើមហ្នឹងតើមានការបង្ហាញការគាំទ្រ